បាទក ਨੇ កខ្ញុំឆ្លើយនៅ comment របស់បងអូនស្រីម្នាក់ដែលគាត់បានសួរថាបងនៅអាយុ17ឆ្នាំខ្ញុំចង់សួរថាតើការបញ្ចប់ការសិក្សាត្រឹមថ្នាក់ទី12ហើយមិនតន់ប្រឡងជ្រើសរើសជំនាញតើជាចំណុចដែលត្រឹមត្រូវឬអត់ហើយអាចមានឱកាសរកស៊ីបានដែរទេបាទអញ្ចឹងករណីនេះអឺខ្ញុំគិតថាបងប្អូនត្រូវគិតពីកង្វល់នៃជីវិត បាទអូនសេតគិតពីកន្លងជីវិតរបស់ខ្លួនឯងសិនតាមពិតនៅពេលដែលយើងរៀនចប់ថ្នាក់ទី12គឺមានឆ្នាំមួយគេហៅ gap year បាទគឺជាយើងសម្រាកសិនបាទសម្រាកដកឃ្លាសិនពេលដែលយើងចប់វិទ្យាល័យយើងអត់តន់ឈានជើងចូលក្នុងសកលវិទ្យាល័យភ្លាមទេយើងចំណាយពេលមួយឆ្នាំឬក៏6ខែនៅខាងក្រៅដើម្បីស្វែងរកឱកាសដើម្បីដកឃ្លាគិតសិនបាទថាតើហោចំណាយណាតើគួរតែរៀននៅសាលាណា គួរតែអភិវឌ្ឍខ្លួនយ៉ាងម៉េចហើយកោដដៅរបស់ខ្លួនឯងនៅថ្ងៃអនាគតគឺធ្វើអីគេនៅសុខគេគឺគេលើកទឹកចិត្តឲ្យពងបណ្ដាយមកគេគឺលើកទឹកចិត្តឲ្យកូនមានអាហ្គែបជាហ្នឹងអឺនៅសុខខ្មែរក៏ខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នាធ្វើហ្គែបជាដាននេះជាការលើកទឹកចិត្តប៉ុន្តែមិនមែនជាការបង្គប់ថាអូអ្នកនរគ្នាចង់បាច់ទៅរៀននៅសកលសិនទេមែនទេខ្ញុំគ្រាន់ឲ្យអ្នកនរគ្នាចំណាយពេលវេលាដក clear គិតសិនថាតើយើងគួរតែហ៊ានបន្តទៀតឬក៏អត់អាហ្នឹងចំណុចទី១បាត់ហើយពីព្រោះថាមិនមែន បងប្អូនត្រូវតែចប់បញ្ញាបងប្អូនទេបងប្អូនអាចទៅទៅបាននៅឱកាសច្រើនដូចគ្នាមិនថាអ្នកទាំងអស់គ្នាមានបានរៀនសូត្រជ្រៅជ្រះឬក៏អ្នកទាំងអស់គ្នាមិនបានវាខ្ញុំឃើញមើលអ្នកចំនួនជោគជ័យច្រើនណាស់ដែលបាននៅសុខផ្នែកតែម្ដងដែលមានប្រវត្តិនៃការសិក្សាមិនខ្ពង់ខ្ពស់ទេប៉ុន្តែខ្លៃជាមនុស្សជោគជ័យដូចគ្នាក្នុងជីវិតអញ្ចឹងមិនមែនមានន័យថារូបអៀនបានខ្ពស់ដឹងតែជោគជ័យទេណូ អញ្ចឹងវានជា갭ជានឹងគឺដើម្បីឲ្យយើងធ្វើឯដើម្បីឲ្យយើងយល់ពីសង្គមពីព្រោះថានៅក្នុងសកលវិទ្យាល័យនៅក្នុងវិទ្យាល័យយើងគឺជាមនុស្សដែលស្ថិតនៅក្រោមការអាណត្តិក្រោមអាជីពប៉ាម៉ាមើលថែរក្សាយើងជាមនុស្សដែលមានសុខភាពនៅក្នុងតំបន់ Comfort Zone បើយើងប៉ុន្តែទៅពេលដែលយើងចូលសកលវិទ្យាល័យវាមកវាផ្នែកទៀតហើយមើលគឺរយៈពេល4ឆ្នាំអញ្ចឹង4ឆ្នាំហ្នឹងដើម្បីឲ្យយើងធ្វើអីរៀនជំនាញរៀនពីជីវិត ដកបាត់ពីសោតមុននឹងឈានជើងចូលក្នុងសង្គមពីព្រោះថាពេលដែលយើងចេញពី comfort zone របស់យើងភ្លាមយើងលេឡើយអត់ដឹងថាយើងត្រូវដើរទិសខាងណាទេអញ្ចឹងគឺຕົកពេលឲ្យយើង4ឆ្នាំទៀតដើម្បី discover ខ្លួនឯងប៉ុន្តែ4ឆ្នាំហ្នឹងឯងតាមពិតទៅវាមិនប្រើពេលយូរដល់ថ្នាក់ហ្នឹងទេវាប្រើពេលរយៈពេលតែ1ឆ្នាំឬ6ខែគឺអ្នកនរអើយដឹងថាអ្នកនរត្រូវធ្វើអីបាត់ហើយហើយរយៈពេល4ឆ្នាំនៅសកលវិទ្យាល័យហ្នឹងក៏មិនមែនឲ្យអ្នកនរទៅអង្គុយរៀនជំនាញសុទ្ធដែរ យើងត្រូវរៀនពីជីវិតយើងត្រូវរៀនពីសង្គមយើងត្រូវរៀនពីតំណាក់តំណងយើងទៅប្រជ ريب ខ្លួនចូលក្នុងសង្គមម្ដងបន្តិចម្ដងបន្តិចទើបជាអវ័យដែលស្ដីធ្វើ។ហ៊ានភីឡាត់គេហ៊ានទៅបំពេញដល់ខែខ្ចីបើកយកហោះហើយ។អញ្ចឹងជំនាញគេរៀនច្រើនផុតមួយឆ្នាំកាលាឆេះអស់ហើយ។បើហេតុអីឲ្យអ្នកឲ្យរៀន14ឆ្នាំ។ដេសាតតែគេកាពីអ្នកនរខ្ញុំថាអញ្ចឹងថានៅក្នុងសាលាយ៉ាងហោចណាក៏អ្នកនរខ្ញុំនៅមិនតាន់ដល់រឿងជឿចូលសង្គមគឺនៅនៅក្នុងសាលានឹងស្ដឹងទៅនៅ តែយើងគឺជិះពេញផ្លូវប៉ុន្តែអ្វីនៅក្នុងសົບគេគឺពេលដែលសាលាមួយគេដាក់ដុំនៅនឹងហ្នឹងមកឲ្យមនុស្សនៅក្នុងហ្នឹងមកជីវិតប៉ះហ្នឹងគឺវាអឺលរដែរបាទគឺវាជាកន្លែងមួយដែលយើងរៀនបានច្រើននិយាយទៅខ្ញុំជឿជាក់ថាអ្នកដែលគាត់តាមមកដល់ជំហាននេះហើយដែលធ្លាប់ឆ្លងកាត់ជីវិតសិកខាវិទ្យាល័យប្រកបជាមិនអាចភ្លេចបានទេវាមានន័យមែនតាអញ្ចឹងទៅឡប់មកវិញទៅការសម្ដូរបងប្អូនវាតេតតុងវិកោស៊ីទៀតគាត់សួរដល់កោស៊ីទៀតតា អើអាចមានឱកាសទេបើមិនជាគាត់អត់អត់បានរៀននៅសកលវិទ្យាល័យខ្ញុំគិតថាឱកាសមិនមែនយះវាអាចផ្លែកមកផ្លែកតូចដែរនៅពេលដែលយើងគេអត់រៀនគេរៀនសកលវិទ្យាល័យយើងអាចបានរៀនសកលវិទ្យាល័យប្រកបណាស់មនុស្សដែលយើងជួបគេជួបវាផ្សេងគ្នាឯងជាងការយើងចេញភ្លាមចេញហោសីបាត់ហោសីលក្ខណៈអេសលក្ខណៈអឺគ្រួសារទៀតអញ្ចឹងអត់មានឱកាសទៅខនេកមួយណេតវើកខាងក្រៅទេព្រោះគេនៅសាលាគេស្គាល់គ្នាដូចច្រើនគេស្គាល់ធនធានច្រើន ឃើញតែពេលគេជាឡើងធំទៅគេនឹងឃើញមិត្តភ័ក្ដិរបស់គេអ្នកណាគេទៅរៀនបកកែនៅសាលាអ្នកណាគេដែលជាមនុស្សស្មោះត្រង់នៅសាលាគេយកមកធ្វើការមួយគេអញ្ចឹងវាជាជាកលែងដែលប្រម៉ូលធនធានវាជាកលែងដែលប្រម៉ូលចំណេះដឹងវាជាកលែងដែលយើងអាចរៀនបានពីសង្គមពេលដែលយើងចប់ពីបាដប់ទៅប៉ុន្តែមិនមែនមានន័យថាគេរៀនស្ទើរតែអាចអឺស៊ីជោគជ័យទេគ្រាន់តែគេអាចមើលឃើញឱកាសមុនមុនយើងដែលសារតែគេនៅកលែងខ្ពស់ជាងយល់ចេះ អញ្ចឹងកៅអូស៊ីខ្ញុំគិតថាវាអាចមកពីដងរបស់គាត់ដែរមិនមែនគ្រូគណីសុទ្ធតែសាកសមទៅនឹងកៅអូស៊ីទេហើយក៏មិនមែនគ្រូគណីសុទ្ធអាចចិត្តសួរនឹងតសូនកៅអូស៊ីបានដែរអ្នកដែលចង់បើកមានច្រើនណាព្រោះតែអ្នកបတ်ទៅវិញក៏មិនតិចដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងទៅការឆ្លើយនឹងខមមិនរបស់បងប្អូនស្អីម្នាក់ហើយ អឺសង្ឃឹមថាទាំងអស់គ្នានៅបន្តតាមដានកម្មវិធីរបស់ខ្ញុំអភិវឌ្ឍខ្លួនជាមួយ4ផាកនៅក្នុង VIP ហើយបើសិនជាអ្នកនរគ្នាចង់ស្ដាប់សភៅទាំងអស់ដែលមានក្នុងកម្មវិធីយើងអាចក្លាយជា VIP Member បាទចំណាយតែ30ដុល្លារទេក្នុង1ឆ្នាំទាំងអស់គ្នាអាចស្ដាប់សភៅ120កបាជាមួយខ្ញុំនៅលើ VIP អរគុណរីករាយសុខសប្បាយ